អាកំបាំងនៃការរស់នៅឲ្យមានអាយុវែងរបស់លោកស្រី Ellen As ដែលគាត់មានអាយុរហូតដល់110ឆ្នាំនៅក្នុងវីដេអូមួយនេះខ្ញុំនឹងប្រាប់ពីទម្លាប់នៃការរស់នៅថាតើគាត់រស់នៅយ៉ាងណាដើម្បីឲ្យគាត់នឹងមានអាយុវែងសាប៊ូកក់សក់ក្លិនជាមួយនឹងរូបមន្តនិងបច្ចេកវិទ្យាមកពីប្រទេសកូរ៉េជួយបំប៉នសក់តាំងពីឫសសក់រហូតទៅដល់ចុងសក់ជួយឲ្យសក់ក្រាស់រឹងមាំនិងភ្លឺរលោងគួរឲ្យស្រឡាញ់អស់បារម្ភទៀតហើយជាមួយនឹងក្លិន Anti Hair Fall មានក្លិនគឺគ្មានសក់ជ្រុះជំរាបសួរបងប្អូនទាំងអស់គ្នាជួបគ្នាជាមួយនឹងខ្ញុំស៊ីថានៅក្នុងកម្មវិធី Beauty Click នៅក្នុងវីដេអូមួយនេះខ្ញុំមកនិយាយអំពីទម្លាប់នៃការរស់នៅរបស់ Ellen As ដែលគាត់គឺជាស្ត្រីម្នាក់ដែលគេចាត់ទុកថាគាត់មានអាយុវែងខ្លាំងមែនទែនក្នុងចំណោមស្ត្រីដែលមានអាយុវែងផ្សេងៗទៀតនៅក្នុងពិភពលោកគាត់បានកើតនៅថ្ងៃទី30តុលាឆ្នាំ1911និងបានលាចាកលោកកាលពីថ្ងៃទី3ធ្នូឆ្នាំ2021កន្លងទៅពោលគឺបើគិតមកដល់ឆ្នាំ2021នេះស្ត្រីម្នាក់នេះគាត់មានអាយុរហូតដល់110ឆ្នាំនៃការរស់នៅលើផែនដីនេះការពីគាត់នៅរស់រានមានជីវិតដោយសារតែគាត់គឺជាបុគ្គលឆ្នើមមួយរូបនៅក្នុងការលេងកីឡាផងដែរស្ត្រីអាយុវែងរូបនេះបានធ្លាប់ចូលរួមនៅក្នុងការចែករំលែកពីទម្លាប់ឬក៏គ្រឿងផ្សំនៃជីវិតដែលធ្វើឲ្យជីវិតរបស់គាត់នឹងរស់នៅពោពេញទៅដោយអាយុវែងនិងមានសុខភាពល្អផងដែរនៅក្នុងប្រភព The Drink Business គេបានដឹងថាអ្នកស្រីបានលើកយកពីទម្លាប់មួយដែលលោកស្រីតាំងតែធ្វើនោះគឺការក្រេបស្រាក្រហមនៅពេលល្ងាចព័ន្ធទៅនឹងការក្រេបស្រាក្រហមនេះការសិក្សាស្រាវជ្រាវមួយបានបង្ហាញនៅក្នុងគេហទំព័រ BMC Medicine បានបង្ហាញឲ្យដឹងថាការផឹកស្រាក្រហមពីកម្រិតស្រាលទៅកម្រិតមធ្យមអាចផ្ដល់អត្ថប្រយោជន៍ដល់សុខភាពរបស់មនុស្សរួមទាំងសម្រាប់អ្នកដែលមានជំងឺបេះដូងផងដែរពាក់ព័ន្ធទៅនឹងការក្រេបស្រាក្រហមឬក៏ការផឹកស្រាក្រហមក្នុងកម្រិតមធ្យមនេះក្នុងការសិក្សាស្រាវជ្រាវបានចុះដោយគេហទំព័រ The Drink Business និងភព Reuters គេបានលើកឡើងថាការសិក្សាមួយកាលពីឆ្នាំ2019គេបានរកឃើញថាមនុស្សដែលមានជំងឺខ្សោយបេះដូងដែលទទួលទានខ្សាក្រហមឬក៏ជាតិអាល់កុលរហូតដល់7ដងក្នុងមួយសប្តាហ៍អាចរស់នៅបានយូរជាងអ្នកដែលមិនជ្រើសរើសការផឹកស្រាទាល់តែសោះយ៉ាងណាមិញចំពោះការលើកឡើងនេះសាស្ត្រាចារ្យផ្នែកអាហាររូបធម្មឈ្មោះ Lou Mulla Reventus ដែលគាត់គឺជាអ្នកអះអាងទៅលើការផឹកស្រាក្រហមនៅបានលើកឡើងថាចំពោះសារធាតុ polyphenol ដែលមាននៅក្នុងស្រាក្រហមគឺវាអាចជួយដុតបំផ្លាញកាឡូរីនៅក្នុងអាហារវាជួយនៅក្នុងការសម្រួលប្រព័ន្ធរំលាយអាហារជួយសម្រួលចង្វាក់បេះដូងនិងជំងឺ stroke ផងដែរក៏ប៉ុន្តែការញ៉ាំស្រាច្រើនវាមិនមែនជារឿងល្អនោះទេវាអាចនឹងជាតពុលខ្លាំងប៉ះពាល់ខ្លាំងមកកាន់ខួរក្បាលប្រព័ន្ធប្រសាទអង្គចិញ្ចឹមនៃខួរក្បាលផងដែរវាក៏ធ្វើទុកទៅកាន់បេះដូងនិងធ្វើឲ្យប៉ះពាល់ទៅដល់ថ្លើមនិងទ្រង់ត្រង់នោមប្រសិនបើបុគ្គលម្នាក់នោះគាត់ញ៉ាំនៅក្នុងបរិមាណច្រើនលើសលប់នឹងលើសកម្រិតនៃការកំណត់របស់អ្នកជំនាញដូច្នេះហើយពាក់ព័ន្ធទៅនឹងការញ៉ាំស្រាដើម្បីជួយសុខភាពល្អនេះគឺវាអាស្រ័យទៅលើបុគ្គលម្នាក់ដែលគាត់ជ្រើសរើសនៃការញ៉ាំស្រាឲ្យបានត្រឹមត្រូវដូចគ្នាដូច្នេះនៅក្នុងប្រភព Mayo Clinic បានណែនាំឲ្យមនុស្សស្រីដែលអាចផឹកស្រាក្នុងមួយថ្ងៃគឺត្រឹមតែមួយកែវតែប៉ុណ្ណោះចំណែកឯមនុស្សប្រុសគឺអាចផឹកបាន2កែវក្នុងមួយថ្ងៃដែលចំពោះកម្រិតបរិមាណនៃជាតិស្រាឬក៏ជាតិអាល់កុលនឹងគឺត្រឹមតែ5អោនឬស្មើនឹង148មីលី
លីត្រតែប៉ុណ្ណោះតែបរិមាណនេះគឺតិចតួចហើយវានឹងជួយទៅកាន់សុខភាពយើងប្រសិនបើបងប្អូនទាំងអស់គ្នាញ៉ាំក្នុងបរិមាណកម្រិតនេះត្រឡប់មកសាច់រឿងរបស់យើងវិញលោកស្រីអេលីនអាសដែលគាត់គឺជាបុគ្គលម្នាក់ដែលបានផឹកស្រាក្រេបស្រាក្រហមនៅពេលល្ងាចនោះគាត់ក៏មានទម្លាប់នៅក្នុងការហាត់យូហ្គាឬក៏ទម្លាប់នៅក្នុងការហាត់ប្រាណផងដែរមិនមែនគាត់ញ៉ាំតែស្រាហើយអាចធ្វើឲ្យគាត់នឹងមានសុខភាពល្អនោះទេក៏ប៉ុន្តែទម្លាប់របស់គាត់នេះគឺការហាត់យូហ្គាជារៀងរាល់សប្តាហ៍គាត់បានលើកឡើងថាគាត់មានទម្លាប់នៅក្នុងការហាត់យូហ្គាជារៀងរាល់សប្តាហ៍ពីព្រោះការហាត់យូហ្គាគឺជាកីឡាមួយដែលគាត់អាចហាត់ដោយខ្លួនឯងបានហើយវាងាយស្រួលនៅក្នុងការធ្វើគាត់ពេញចិត្តក៏ចូលចិត្តនៅក្នុងការហាត់លំហាត់ប្រាណនេះខ្លាំងបំផុតគាត់បានលើកឡើងថាមូលហេតុដែលគាត់ជ្រើសរើសការហាត់យូហ្គាវាជួយឲ្យសរសៃឈាមរបស់គាត់នឹងដំណើរការស្រួលវាជួយឲ្យគាត់នឹងកេងលក់ស្រួលហើយជាពិសេសនោះគឺវាជួយអារម្មណ៍របស់គាត់នឹងបានធូរស្រាលស្រឡះនិងមិនមានភាពតានតឹងនៅក្នុងចិត្តផងដែរក្រៅតែពីទម្លាប់នៅក្នុងការហាត់យូហ្គាផឹកស្រាក្រហមហើយនោះស្ត្រីមានសុខភាពល្អម្នាក់នេះក៏មានទម្លាប់នៅក្នុងការបរិភោគអាហារដែលល្អផងដែរអាហារសុខភាពហើយក៏បានលើកឡើងថាជីវិតរបស់គាត់គឺគាត់គិតគូរខ្លាំងមែនទែនសម្បីតែរឿងអាហារហូបចុកជាប្រចាំថ្ងៃគឺគាត់បរិភោគអាហារដែលមានតុល្យភាពមិនខ្វះមិនលើសហើយគាត់តែងតែមានលប់នៅក្នុងការកេងគ្រប់គ្រាន់នេះហើយគឺជាទម្លាប់រស់នៅរបស់ស្ត្រីអាយុវែង110ឆ្នាំដែលបងប្អូនទាំងអស់គ្នាអាចរៀនសូត្រពីគាត់បានពាក់ព័ន្ធទៅនឹងកលលែងទម្លាប់នៃការញ៉ាំស្រាពេលល្ងាចនេះវាគឺជាទម្លាប់ល្អមួយដែរនៅពេលដែលយើងអាចញ៉ាំស្រាក្រហមក្រេបបន្តិចបន្តួចនៅពេលល្ងាចប៉ុន្តែវាមិនមែនជាការញ៉ាំស្រារហូតដល់ធ្វើឲ្យយើងវង្វេងស្មារតីឬក៏វង្វេងរង្វាន់នោះទេមានមនុស្សជាច្រើនដែលតែងតែយល់ច្រឡំថាស្រាគឺអាក្រក់តាមពិតស្រាគឺមិនអាក្រក់ទេមនុស្សទេដែលអាក្រក់ពីព្រោះមនុស្សផឹកស្រាលើកម្រិតមនុស្សផឹកស្រាធ្វើបាបខ្លួនឯងមនុស្សផឹកស្រានៅពេលដែលមនុស្សនឹងសែតឬមានសុបាយចិត្តហើយផឹកព្យាយាមធ្វើបាបខ្លួនឯងរហូតដល់ខ្លួនឯងវង្វេងវង្វាន់បាត់បង់ស្មារតីតាមពិតទៅកម្រិតនៃការផឹកស្រាគឺគេបានកំណត់មកឲ្យបងប្អូនផឹកដើម្បីឲ្យមានសុខភាពល្អដើម្បីឲ្យជួយសម្រួលទៅកាន់ចរន្តឈាមក៏ដូចជាចង្វាក់បេះដូងរបស់យើងផងដែរអូខេអញ្ចឹងខ្ញុំមានប៉ុណ្ណឹងនៅក្នុងការចែករំលែកជូនទៅកាន់បងប្អូនទាំងអស់គ្នាសង្ឃឹមថាបងប្អូនទាំងអស់គ្នាស្ដាប់ហើយនឹងទទួលបានចំណេះដឹងថ្មីពាក់ព័ន្ធទៅនឹងការក្រេបស្រាក្រហមនៅពេលល្ងាចនេះមិនមែនខ្ញុំជំរុញឲ្យបងប្អូនទាំងអស់គ្នាញ៉ាំស្រាច្រើនច្រើនទេប៉ុន្តែញ៉ាំឲ្យត្រូវក្បួនបងប្អូនទាញបានអត្ថប្រយោជន៍ពីស្រាមកវិញអូខេអញ្ចឹងខ្ញុំអរគុណច្រើនសម្រាប់ការតាមដានស្ដាប់តាំងពីដើមរហូតដល់ចប់ជួបគ្នាជាមួយនឹងខ្ញុំស៊ីថានៅវីដេអូក្រោយនៅលើ Page Hasi Cambodia និង Channel YouTube Hasi Cambodia